ស្ដីនៅទាំងអស់គ្នាវើមកជួប admin សាច់ជាថ្មីហើយក៏នៅក្នុង channel ថ្មីផងដែរអញ្ចឹង admin សូមសំណូមពរអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like subscribe និងរូបកណ្ដឹងដល់ channel ថ្មីរបស់ admin ម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតហើយថ្ងៃនេះផងដែរហ្នឹង admin បានលើកចូលសាច់រឿងស្នេហ៍ឆ្លងពេលវេលាដែលជាពាក្យទី14ហ្នឹងយកមកសម្រេចជូនដល់អ្នកទាំងអស់គ្នានឹងទស្សនាបន្តតឥឡូវនេះយើងចូលទៅដល់សាច់រឿងរបស់យើងហ្នឹងតែម្ដងទៅនៅកន្លែងហ្នឹងផងដែរហ្នឹងស៊ូហេហ្នឹងគឺគាត់បាញ់ទៅលើស៊ីជីម៉ាពិតមែនអ្នកទាំងអស់គ្នាប៉ុន្តែគឺគាត់បាញ់មិនឲ្យមានរបួសធ្ងន់ធ្ងរទៅលើស៊ីជីម៉ាហ្នឹងទេអញ្ចឹងហើយស៊ីជីម៉ាហ្នឹងគេក៏បានជ្រើសឱកាសពេលហ្នឹងរត់គេចេញពីកន្លែងហ្នឹងភ្លាមតែម្ដងចំណែកស៊ូហេហ្នឹងក៏បានដេញតាមស៊ីជីម៉ាផងដែរប៉ុន្តែតាមមិនទាន់ទេដោយសារតែស៊ីជីម៉ាហ្នឹងគេបានឡើងតាក់ស៊ីហ្នឹងបាត់ទៅហើយរីឯថេស៊ូនៅណេះវិញនេះគាត់ក៏ខំប្រឹងដេញតាមស៊ូហេដែរប៉ុន្តែរកស៊ូហេអត់ឃើញទេអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលគាត់ហ្នឹងត្រឡប់មកវិញលោកពូម្នាក់ហ្នឹងក៏សួរថាម៉េចហើយរកស៊ូហេឃើញអត់ចំណែកថេស៊ូហ្នឹងគេក៏ប្រាប់ថារកស៊ូហេមិនឃើញទេឥឡូវហ្នឹងអញ្ចឹងហើយលោកពូម្នាក់ហ្នឹងគេក៏បានលាទៅបាត់ទៅកំឡុងពេលហ្នឹងផងដែរហ្នឹងស្រាប់តែស៊ីជីម៉ាហ្នឹងគេក៏បានខលមកកាន់ថេស៊ូគេប្រាប់ថាគេអរគុណហើយដែលថេស៊ូហ្នឹងមិនបាញ់គេនៅក្នុងបច្ចុប្បន្នមួយហ្នឹងប៉ុន្តែស៊ីជីម៉ាហ្នឹងគេក៏បានគម្រាមទៅកាន់ថេស៊ូដែរថាមិនឲ្យថេស៊ូហ្នឹងទៅតាមជីកកាយរឿងរ៉ាវរបស់គេនៅក្នុងបច្ចុប្បន្នហ្នឹងទៀតទេបើសិនជាថេស៊ូមិនស្ដាប់គេទេអញ្ចឹងគេនឹងសម្រាប់ថេសានជាមួយនឹងស៊ូហេនឹងតែម្ដងនិយាយរួចហើយហ្នឹងធ្វើឲ្យថេស៊ូនោះគេខំខ្លាំងមែនតែនបន្ទាប់មកគេក៏បានឃើញកាមេរ៉ាមួយនៅកន្លែងមួយហ្នឹងអញ្ចឹងហើយគេក៏បានដឹងថារឿងរ៉ាវទាំងអស់ហ្នឹងគឺជាល្បិចស៊ីជីម៉ានឹងសបន្ទាប់មកថេស៊ូហ្នឹងក៏បានតាមរកស៊ូហេបន្តទៀតប៉ុន្តែរកមិនឃើញទេណាទាំងអស់គ្នានៅពេលដែលគាត់ហ្នឹងមកដល់កន្លែងស្ពាននេះមួយអញ្ចឹងហើយគាត់ក៏បានបើកប្រអប់ដែលអង្គរៈរបស់គាត់បានទុកឲ្យគាត់ហ្នឹងហើយនៅក្នុងហ្នឹងគឺសុទ្ធតែម្សៅតែម្ដងនៅពេលដែលគាត់ហ្នឹងបានប៉ះទៅលើម្សៅហ្នឹងទៅធ្វើឲ្យគាត់ហ្នឹងបានឃើញនៅក្នុងអនាគតកាលគឺឃើញថាគាត់ជាមួយនឹងស៊ូហេហ្នឹងបានរៀបការជាមួយគ្នាហើយក៏បានត្រូវគេបាញ់ស៊ូហេអញ្ចឹងទៅណាហើយភ្លាមនោះផងដែរហ្នឹងសត្វតែរាងកាយរបស់ថេស៊ូហ្នឹងក៏រលាយម្ដងបន្តិចអញ្ចឹងតែម្ដងនៅពេលដែលគាត់ហ្នឹងបានប៉ះម្សៅហ្នឹងហើយឥឡូវនេះថេស៊ូហ្នឹងក៏បានមកដល់ផ្ទះរបស់គាត់វិញហើយអញ្ចឹងហើយហ្នឹងគាត់ក៏បានយកកាមេរ៉ារបស់ស៊ីជីម៉ាហ្នឹងបានតភ្ជាប់ជាមួយនឹងខ្សែភ្លើងរបស់គាត់មិនទេនៅក្នុងកុំព្យូទ័ររបស់គាត់ហ្នឹងអញ្ចឹងហើយហ្នឹងគាត់ក៏បានឆែកឃើញថាឥឡូវហ្នឹងស៊ូហេគឺកំពុងតែនៅណានៅណីអីអញ្ចឹងទៅហើយយើងក៏លេចមកមើលលោកពូម្នាក់ហ្នឹងវិញម្ដងនេះឥឡូវហ្នឹងគាត់ក៏បានមកមើលប្រពន្ធរបស់គាត់ហ្នឹងនៅក្នុងបច្ចុប្បន្នកាលអញ្ចឹងហើយហ្នឹងស្រាប់តែគាត់នៅក្នុងបច្ចុប្បន្នកាលហ្នឹងក៏បានឃើញហើយគេក៏បានដឹងថាលោកពូម្នាក់ហ្នឹងហើយគឺជាមនុស្សដែលគប់គាត់អង្ការពីថ្ងៃមុនដោយសារតែគាត់ណាចំណាំផ្លាក់លេខឡានរបស់គាត់បានហើយលោកពូនៅក្នុងបច្ចុប្បន្នហ្នឹងគាត់ក៏បានគិតថាគឺលោកពូម្នាក់ហ្នឹងហើយដែលជាអ្នកផ្ញើលុយទៅឲ្យប្រពន្ធរបស់គេហ្នឹងចំនួន3លានជារៀងរាល់ខែហ្នឹងតែម្ដងអញ្ចឹងហើយធ្វើឲ្យលោកពូនៅក្នុងបច្ចុប្បន្នហ្នឹងគឺគាត់ខឹងជាមួយនឹងលោកពូនៅខ្លាំងមែនទែនក៏បានវាយបំបែកឡានគាត់អីអញ្ចឹងទៅណាចំណែកលោកពូដែលអង្គុយនៅក្នុងឡានហ្នឹងគឺគាត់បានបើកឡានថយក្រោយដើម្បីគេចចេញពីគេហ្នឹងផងដែរប៉ុន្តែក៏បានទៅប៉ះឡានគេនៅក្រោយអញ្ចឹងហើយហ្នឹងធ្វើឲ្យគាត់បើកឡានគេចទៅណាត់បានទេហើយភ្លាមនោះស្រាប់តែលោកពូនៅក្នុងបច្ចុប្បន្នហ្នឹងគាត់រៀបបំរុងថានឹងបំបែកកញ្ចក់ឡានរបស់គាត់ហើយប៉ុន្តែត្រូវបានប្រពន្ធរបស់គាត់ហ្នឹងមកខាត់តាន់ពេលវេលាអញ្ចឹងហើយលោកពូម្នាក់ហ្នឹងក៏រៀបថានឹងធ្វើបាបវាយទៅលើប្រពន្ធរបស់គាត់ប៉ុន្តែត្រូវបានម្នាក់ស្រីនេះគេក៏បានមកខាត់តាន់គេថាបើសិនជាលោកពូម្នាក់ហ្នឹងហ៊ានតែធ្វើបាបប្រពន្ធរបស់គាត់នឹងបាញ់សម្រាប់លោកពូនឹងតែម្ដងហើយសិគឺមួយហ្នឹងគេក៏បានកាត់ចូលមកដល់ស៊ូហេនៅនេះវិញម្ដងនេះឥឡូវហ្នឹងគាត់ក៏បានមកដល់ផ្ទះមួយហើយផ្ទះមួយហ្នឹងគឺជាផ្ទះដែលគាត់ហ្នឹងបានរស់នៅជាមួយនឹងលោកប៉ារបស់គាត់នៅក្នុងអនាគតកាលអញ្ចឹងហើយធ្វើឲ្យស៊ូហេហ្នឹងគាត់ក៏បាននឹកឃើញការគាត់នៅពីតូចគឺថាប៉ារបស់គាត់ហ្នឹងបានបង្រៀនគាត់បាញ់កំភ្លើងហើយនៅពេលដែលគាត់ហ្នឹងធំបានបន្តិចទៅក៏បានបង្រៀនវាយគ្នាជាមួយលោកប៉ារបស់គាត់អីអញ្ចឹងទៅហើយកំឡុងពេលហ្នឹងស្រាប់តែថេស៊ូហ្នឹងគេក៏បានចូលមកដល់ហើយធ្វើឲ្យស៊ូហេហ្នឹងគេភ្ញាក់ផ្អើលខ្លាំងមែនទែនគាត់ក៏សួរទៅហេតុអីបានជាថេស៊ូហ្នឹងស្គាល់កន្លែងហ្នឹងអញ្ចឹងចំណែកថេស៊ូហ្នឹងគាត់ក៏ប្រាប់ថាដោយសារតែគាត់ហ្នឹងគឺជាអ្នកបង្កើតផ្ទះមួយហ្នឹងអញ្ចឹងគាត់ត្រូវតែស្គាល់អញ្ចឹងហើយរួចហើយស៊ូហេហ្នឹងគាត់ក៏បានដេញឲ្យថេស៊ូហ្នឹងឆាប់ចាក់ចេញពីកន្លែងមួយហ្នឹងទៅគាត់អត់ចង់ឃើញមុខរបស់ថេស៊ូហ្នឹងទេប៉ុន្តែថេស៊ូហ្នឹងគាត់បានសមរយៈពេល2ទៅ3នាទីដើម្បីទៅចែកគ្នាជាមួយនឹងស៊ូហេរួចហើយហ្នឹងគាត់ក៏បានណែនាំស៊ូហេហ្នឹងឲ្យបានស្គាល់ពីកន្លែងនេះពីកន្លែងនោះដែលគាត់សាងសង់ឲ្យស៊ូហេហ្នឹងទុករស់នៅក្នុង
ក្នុងអនាគតកាលគឺថាគាត់ទិញរបស់របរមីកំប៉ុងថ្នាំកំភ្លើងអីហ្នឹងចែកអីហ្នឹងមកសពគ្រប់បែបយ៉ាងទាំងអស់ទៅឲ្យស៊ូហេហ្នឹងគាត់ញ៉ាំពេលដែលជជែកគ្នារួចហើយហ្នឹងថេស៊ូហ្នឹងគាត់ក៏បានបង្ហាញអំពីការបាត់បើកទ្វារគាត់ប្រាប់ថាទ្វារហ្នឹងបាត់អញ្ចេះបាត់អញ្ចោះអីអញ្ចឹងទៅហ្នឹងធ្វើឲ្យប៉ាម៉ាក់របស់គេណាប្រកាសជាមានសុវត្ថិភាពថេស៊ូហ្នឹងគេក៏បានដើរត្រឡប់ទៅវិញប៉ុន្តែស៊ូហេហ្នឹងគេក៏បានទៅអោបថេស៊ូនៅពីក្រោយផងដែរបន្ទាប់មកពួកគេហ្នឹងក៏បានមកកេងនៅលើខេឌីសមួយបន្ទាប់ពីពួកគេហ្នឹងបានភ្ញាក់រួចហើយស៊ូហេហ្នឹងក៏បានបង្រៀនថេស៊ូហ្នឹងអំពីការបាញ់កំភ្លើងនិងការឆែកមើលកំភ្លើងអាណាល្អអាណាមិនល្អអញ្ចឹងទៅហើយបន្ទាប់មកទៀតហ្នឹងស៊ូហេហ្នឹងក៏បានបង្ហាញអំពីកន្លែងដែលគាត់ហ្នឹងបានរៀនបាញ់កំភ្លើងកាលនៅពីក្មេងៗឲ្យថេស៊ូហ្នឹងគាត់បានដឹងអញ្ចឹងកំឡុងពេលហ្នឹងថេស៊ូហ្នឹងក៏បានបបួលស៊ូហេថាឲ្យស៊ូហេហ្នឹងនៅក្នុងផ្ទះមួយហ្នឹងជាមួយគាត់ហ្មងទៅដោយសារតែនៅក្នុងផ្ទះមួយហ្នឹងគឺមានចំណីអាហារយ៉ាងច្រើនយ៉ាងហោចណាស់ក៏ពួកគេអាចរស់នៅក្នុងផ្ទះមួយហ្នឹងបានរយៈពេល1ឆ្នាំផងដែរណាមួយគាត់គិតថាបើសិនជាគាត់ជាប់នៅក្នុងផ្ទះមួយហ្នឹងអញ្ចឹងសង្គ្រាមគឺមិនអាចកើតឡើងបានទេដោយសារតែគ្មានអ្នកផលិតម៉ាស៊ីនឆ្លងពេលវេលាប៉ុន្តែស៊ូហេហ្នឹងគាត់មិនយល់ស្របទៅនឹងសំណើរបស់ថេស៊ូហ្នឹងទេអញ្ចឹងនៅពេលនោះស្រាប់តែថេស៊ូហ្នឹងរូបរាងកាយរបស់គាត់ហ្នឹងក៏បានរលាយម្ដងបន្តិចទៅធ្វើឲ្យស៊ូហេគេឆ្ងល់ខ្លាំងមែនទែនគេសួរថាហេតុអីបានជាថេស៊ូហ្នឹងរូបរាងកាយអញ្ចឹងតើថេស៊ូហ្នឹងបានទៅធ្វើស្អីខ្លះទៅហើយភ្លាមនោះស្រាប់តែថេស៊ូហ្នឹងគេក៏បានរត់ចេញទៅក្រៅហើយហ្នឹងក៏បានឃុំស៊ូហេហ្នឹងឲ្យនៅក្នុងផ្ទះហ្នឹងតែម្នាក់ឯងហ្នឹងហើយដោយគេបានប្រាប់ថាឲ្យស៊ូហេហ្នឹងរងចាំគេនៅហ្នឹងហើយនៅពេលដែលគាត់ហ្នឹងធ្វើការងារបានជោគជ័យគេនឹងត្រឡប់មកជួបស៊ូហេនៅកន្លែងហ្នឹងវិញបន្ទាប់មកស៊ូហេហ្នឹងគាត់ក៏ខាត់ថាមិនឲ្យថេស៊ូហ្នឹងទៅបញ្ចប់សង្គ្រាមមួយហ្នឹងដោយម្នាក់ឯងបានទេដោយសារតែគាត់គិតថាថេស៊ូមិនអាចបញ្ចប់សង្គ្រាមមួយហ្នឹងដោយម្នាក់ឯងបានឡើយប៉ុន្តែថេស៊ូគាត់មិនខ្វល់ទេគាត់បានប្រាប់ទៅវិញថាគាត់មិនត្រូវចាញ់ទេគឺគាត់ត្រូវតែឈ្នះនៅក្នុងសង្គ្រាមមួយហ្នឹងនៅពេលដែលជជែកគ្នារួចហើយហ្នឹងថេស៊ូគេក៏បានដើរចេញពីផ្ទះហ្នឹងទៅតែម្ដងដោយទុកឲ្យស៊ូហេនៅនឹងតែម្នាក់ឯងហ្នឹងហើយឥឡូវនេះថេស៊ូហ្នឹងគេក៏បានធ្វើដំណើរទៅតាមផ្លូវអញ្ចឹងហើយហ្នឹងក្រុមប៉ូលីសត្រួតពិនិត្យជនអន្តរប្រវេសន៍ហ្នឹងគេក៏បានដឹងថាឥឡូវហ្នឹងថេស៊ូកំពុងតែនៅណាកំពុងតែបើកបរឆ្លងកាត់ផ្លូវណាផ្លូវណីអីអញ្ចឹងទៅណាប៉ុន្តែគេមិនឃើញថាស៊ូហេនៅក្នុងឡានរបស់ថេស៊ូហ្នឹងទេអញ្ចឹងហើយធ្វើឲ្យពួកគេហ្នឹងឆ្ងល់ខ្លាំងមែនទែនថាតើស៊ូហេនៅណាដោយសារតែឥឡូវហ្នឹងគេកំពុងតែតាមចាប់ស៊ូហេបន្ទាប់មកលោកពូពេពេនតាមម្នាក់ហ្នឹងគេក៏បានយកដំណឹងហ្នឹងមកប្រាប់ស៊ីជីម៉ាម្នាក់នេះអញ្ចឹងហើយហ្នឹងស៊ីជីម៉ាក៏បានដេញឲ្យលោកពូម្នាក់ហ្នឹងទៅតាមចាប់សាន់ដែលជាមិត្តភក្តិរបស់ស៊ូហេហ្នឹងមកដើម្បីយកមកសួរចម្លើយអីចឹងទៅហើយចំណែកសាន់នៅនេះវិញគាត់ក៏បានដើររកស៊ូហេរបស់យើងនឹងផងដែរប៉ុន្តែរកមិនឃើញទេហើយក៏បានជួបជាមួយនឹងប៉ូលីសត្រួតពិនិត្យជនអន្តរប្រវេសន៍នឹងតែម្ដងបន្ទាប់មកលោកពូពេវ៉ែនតាហ្នឹងក៏បានចាប់សាន់ហ្នឹងយកមកសួរចម្លើយនៅឯកន្លែងគាត់អញ្ចឹងនៅពេលដែលសាន់ហ្នឹងបានជួបជាមួយនឹងស៊ីជីម៉ាហ្នឹងគេក៏បានប្រាប់ថាគេហ្នឹងឈ្មោះថាស៊ីជីម៉ាព្រោះឲ្យសាន់ហ្នឹងគេភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែអង្ការពីមុនហ្នឹងស៊ូហេបានប្រាប់ថាស៊ីជីម៉ាហ្នឹងហើយគឺជាអ្នកបង្កើតសង្គ្រាមនុយក្លេអ៊ែរឡើងរួចហើយហ្នឹងសាន់គេក៏បានសុំវល់ទៅកាន់ស៊ីជីម៉ាហ្នឹងថាកុំសម្លាប់គេអីទុកឲ្យគេហ្នឹងរស់រានមានជីវិតផងបន្ទាប់មកស៊ីជីម៉ាហ្នឹងគេក៏បានប្រាប់ថាគេហ្នឹងមិនមែនជាមនុស្សអាក្រក់ទេកុំស្ដាប់សម្ដីតែរបស់ស៊ូហេមកថាគាត់ជាមនុស្សអាក្រក់អីកំឡុងពេលហ្នឹងផងដែរហ្នឹងស្រាប់តែស៊ីជីម៉ាហ្នឹងគេក៏បានបញ្ចុះបញ្ចូលសាន់ថាឲ្យសាន់ហ្នឹងស្វែងរកថេស៊ូនិងស៊ូហេមកដោយគេហ្នឹងសន្យាថានៅពេលដែលសាន់ហ្នឹងរកឃើញស៊ូហេហើយគឺគេមិនធ្វើបាបស៊ូហេទេគេនឹងបញ្ជូនសាន់ជាមួយនឹងស៊ូហេហ្នឹងឲ្យទៅក្រៅប្រទេសហ្នឹងតែម្ដងដោយសារតែគេហ្នឹងមិនចង់ឲ្យស៊ូហេនៅក្នុងប្រទេសមួយហ្នឹងនាំតែរំខានការងាររបស់គេអញ្ចឹងទៅគឺគេហ្នឹងចង់បានតែថេស៊ូតែប៉ុណ្ណោះចំណែកសាន់នេះវិញគេមិនជឿថាស៊ីជីម៉ាហ្នឹងមិនធ្វើបាបទៅលើស៊ូហេទេអញ្ចឹងហើយហ្នឹងស៊ីជីម៉ាហ្នឹងគេក៏បានគំរាមទៅកាន់សាន់ថាបើសាន់ហ្នឹងមិនព្រមស្វែងរកស៊ូហេជាមួយនឹងថេស៊ូទេនៅពេលនោះគេនឹងតាមចាប់អ្នកម៉ាក់របស់គេនិងប្អូនស្រីរបស់គេនៅសហរដ្ឋអាមេរិកហ្នឹងឲ្យបញ្ជូនមកក្នុងប្រទេសកូរ៉េហ្នឹងជាមិនខានទេដល់ទៅពេលចឹងទៅសាន់ហ្នឹងគេក៏យល់ព្រមថានឹងស្វែងរកស៊ូហេជាមួយនឹងថេស៊ូហ្នឹងយកមកឲ្យស៊ីជីម៉ាហ្នឹងប៉ុន្តែគេឲ្យស៊ីជីម៉ាហ្នឹងសន្យាជាមួយគេថានៅពេលដែលគេហ្នឹងរកឃើញស៊ូហេហើយគឺមិនឲ្យសម្លាប់ស៊ូហេជាដាច់ខាតតែម្ដងហើយគេក៏បានកាត់ចូលម្ដងថេស៊ូទៅនៅវិញម្ដងនេះឥឡូវហ្នឹងគាត់ក៏បានមកជួបជាមួយនឹងលោកពូម្នាក់ហ្នឹងដើម្បីទិញកំភ្លើងមួយពីលោកពូម្នាក់ហ្នឹងប៉ុន្តែលោកពូម្នាក់ហ្នឹងគាត់មិនព្រមលក់កំភ្លើងឲ្យទៅកាន់ថេស៊ូហ្នឹងទេដោយសារតែគាត់គិតថាទីទៀតហ្នឹងនៅក្នុងប្រទេសកូរ៉េមួយហ្នឹងច្បាស់ជាមានសង្គ្រាមនុយក្លេអ៊ែរអញ្ចឹងសម្រាប់លុយគឺវាដូចជាកដាអញ្ចឹងហើយគាត់ក៏មិនព្រមលក់កំ
ភ្លើងឲ្យទៅកាន់ថេស៊ូនឹងដែរបន្ទាប់មកសាប់តែថេស៊ូនឹងគេក៏បានបោះថ្នាំពេទ្យមួយកាបូបនឹងយកទៅដោះដូរជាមួយលោកពូម្នាក់ហ្នឹងគាត់ប្រាប់ថាដោយសារតែតិចទៀតនឹងសង្គ្រាមនឹងកើតឡើងអញ្ចឹងពួកគេច្បាស់ជាត្រូវការថ្នាំពេទ្យនឹងជាមិនខានដល់ទៅពេលអញ្ចឹងទៅលោកពូម្នាក់ហ្នឹងគាត់ក៏យកព្រមថាដោះដូរកំភ្លើងជាមួយនឹងថ្នាំពេទ្យរបស់ថេស៊ូនឹងតែម្ដងហ្មងទៅបន្ទាប់មកគាត់ក៏សួរថាតើថេស៊ូហ្នឹងចង់បានកំភ្លើងអញ្ចឹងតែចេះបាញ់កំភ្លើងអត់ហ្នឹងហើយលោកពូម្នាក់ហ្នឹងគាត់ក៏បានដឹងថាថេស៊ូលើហ្នឹងគឺកំពុងតែមានកម្រោងធ្វើអ្វីមួយជាមួយនឹងស៊ីជីម៉ាយគាត់ក៏បានគិតថាថេស៊ូគឺមិនអាចយកឈ្នះជាមួយនឹងស៊ីជីម៉ាបានទេកំឡុងពេលនោះស្រាប់តែថេស៊ូហ្នឹងគឺគាត់មិនដឹងជាអោនខ្សឹបទៅប្រាប់លោកពូម្នាក់ហ្នឹងអ្វីនោះទេស្រាប់តែគេហ្នឹងបានកាត់មកដល់កន្លែងក្រុមហ៊ុនរបស់ថេស៊ូនៅនេះវិញអញ្ចឹងហើយនៅពេលដែលគាត់ចូលមកដល់ក្នុងក្រុមហ៊ុនមួយហ្នឹងគាត់ក៏បានប្រាប់ឲ្យបុគ្គលិកទាំងអស់ហ្នឹងឆាប់ចេញពីក្រុមហ៊ុនហ្នឹងភ្លាមទៅឲ្យចូលផ្ទះបិទទ្វារបិទប្រងួតឲ្យចិត្តតែម្ដងបន្ទាប់មកគេក៏បានខលទៅកាន់ស៊ីជីម៉ាគេសួរថាឥឡូវហ្នឹងស៊ីជីម៉ានៅណាគេបានមកដល់កន្លែងរបស់ស៊ីជីម៉ាហ្នឹងហើយប៉ុន្តែស៊ីជីម៉ាហ្នឹងគេមិនចេញមកទេគេក៏បានប្រាប់ថាឲ្យថេស៊ូហ្នឹងស្វែងរកគេដោយខ្លួនឯងទៅនៅពេលដែលថេស៊ូហ្នឹងគាត់បានចូលមកដល់កន្លែងហ្នឹងអញ្ចឹងហើយហ្នឹងគាត់ក៏បាននិយាយជាមួយនឹងស៊ីជីម៉ាបន្ទាប់មកស៊ីជីម៉ាហ្នឹងក៏បាននិយាយចំអកទៅកាន់ថេស៊ូថាថេស៊ូហ្នឹងចេះអញ្ចោះអីអញ្ចឹងទៅដល់ពេលអញ្ចឹងទៅថេស៊ូហ្នឹងក៏បានឆ្លើយតបឬក៏និយាយចំអកទៅកាន់ស៊ីជីម៉ាហ្នឹងវិញថាស៊ីជីម៉ាហ្នឹងកុំគិតថាខ្លួនឯងហ្នឹងគឺជាមនុស្សឆ្លាតហើយហ្នឹងបែរជាគិតថាគេជាមនុស្សល្ងងអីចឹងទៅប៉ុន្តែស៊ីជីម៉ាគិតក៏ហើយគឺគេហ្នឹងមិនបានល្ងងដូចដែលស៊ីជីម៉ាគិតនោះទេអញ្ចឹងហើយហ្នឹងធ្វើឲ្យស៊ីជីម៉ាគេខឹងជាមួយនឹងថេស៊ូខ្លាំងមែនតែនបន្ទាប់មកស៊ីជីម៉ាហ្នឹងគេក៏បាននិយាយរៀបរាប់ពីទុកលំបាករបស់គេប្រាប់ថានៅថ្ងៃដែលស៊ូហេជាមួយនឹងថេស៊ូដេញបាញ់គេអញ្ចឹងហើយហ្នឹងគេក៏បានជិះតាក់ស៊ីហ្នឹងមកប្តឹងប៉ូលីសដើម្បីឲ្យប៉ូលីសហ្នឹងជួយដោះស្រាយរឿងក្តីគេប្រាប់ប៉ូលីសថាមានថេស៊ូនិងស៊ូហេហ្នឹងតាមបាញ់សម្លាប់គេប៉ុន្តែបែរជាប៉ូលីសហ្នឹងមិនជឿទៅលើសម្ដីរបស់គេនោះទេបែរជាប៉ូលីសហ្នឹងចោទថាគេហ្នឹងគឺជាមនុស្សលបសតិឬក៏មនុស្សឈួតអីអញ្ចឹងទៅហើយគេហ្នឹងបានប្រាប់បន្តទៀតថាកាលពីមុនហ្នឹងគេបានឲ្យស៊ីជីម៉ាហ្នឹងសរសេរសម្បត្តិសុំទោសទៅកាន់ថេស៊ូឲ្យចុះហេតុអីបានជាថ្ងៃហ្នឹងមកចោទថាថេស៊ូហ្នឹងគឺជាអ្នកបាញ់ទៅលើគាត់អញ្ចឹងហើយធ្វើឲ្យប៉ូលីសហ្នឹងគេមិនជឿថាថេស៊ូហ្នឹងបានបាញ់ទៅលើស៊ីជីម៉ាម្នាក់ហ្នឹងឯងកំពុងតែជជែកឆ្លោះគ្នាហ្នឹងស្រាប់តែម្ចាស់តាក់ស៊ីឬក៏តកង់ឡាននេះគេក៏បានមកសុំលុយពីស៊ីជីម៉ាហ្នឹងទៀតគេបានប្រាប់ថាស៊ីជីម៉ាណាជីតាក់ស៊ីគេអត់មានឲ្យលុយគេទេអញ្ចឹងហើយធ្វើឲ្យប៉ូលីសម្នាក់ហ្នឹងគេខឹងជាមួយនឹងស៊ីជីម៉ាខ្លាំងមែនតែនក៏បានវាយដំទៅលើស៊ីជីម៉ាអញ្ចឹងទៅរួចហើយហ្នឹងប៉ូលីសហ្នឹងគេក៏បានស្រែកកំហុកដាក់ទៅលើស៊ីជីម៉ារបស់យើងហ្នឹងទៀតអញ្ចឹងហើយហ្នឹងអ្នកនៅកន្លែងហ្នឹងមួយគេអត់ពេញចិត្តទៅលើស៊ីជីម៉ាហ្នឹងទេគឺគេហ្នឹងក៏បានស្រែកកំហុកដាក់ទៅលើស៊ីជីម៉ាហ្នឹងផងដែរអញ្ចឹងហើយហ្នឹងបានធ្វើឲ្យស៊ីជីម៉ានៅក្នុងអនាគតកាលហ្នឹងគេខឹងជាមួយនឹងមនុស្សដែលនៅជុំវិញខ្លួនគាត់ហ្នឹងខ្លាំងមែនតែនដោយសារតែគ្មាននរណាម្នាក់គឺយកចិត្តទុកដាក់ជាមួយនឹងគាត់ស្អីនោះទេនៅពេលដែលស៊ីជីម៉ានៅក្នុងបច្ចុប្បន្ននេះមកដល់កន្លែងនេះមួយអញ្ចឹងហើយហ្នឹងស្រាប់តែមានមនុស្សជុំវិញខ្លួនរបស់គាត់ហ្នឹងឲ្យតែពេលឃើញគាត់ម្ដងណាក៏ដោយគឺពួកគេនឹងតែងតែគេចចេញពីគាត់នឹងរហូតតែម្ដងហើយធ្វើដូចជាលក្ខណៈរៀងស្អប់ខ្ពើមឬក៏ពេលជ្រាយដាក់ទៅលើគាត់អីអញ្ចឹងទៅធ្វើឲ្យគាត់គិតថាពិភពលោកមួយហ្នឹងគឺអយុត្តិធម៌ចំពោះគាត់ខ្លាំងមែនតែនទាំងដែលគាត់ហ្នឹងមិនមែនជាអ្នកខុសផងហ្នឹងប៉ុន្តែបែរជាពួកគេទាំងអស់គ្នាហ្នឹងនាំគ្នាស្អប់ខ្ពើមគាត់ទៅវិញចំណែកឯថេស៊ូវិញគឺជាអ្នកបាញ់វាផាមកលើគាត់សប៉ុន្តែបែរជាមនុស្សគ្រប់គ្នាហ្នឹងបែរជាទៅចូលចិត្តថេស៊ូណាវិញចឹងទៅបន្ទាប់មកសារ៉ាស៊ីជីម៉ាហ្នឹងគេក៏បានគិតខ្លីហើយគេក៏បានមកសម្លាប់ខ្លួនឯងនៅក្នុងបន្ទប់នេះមួយប៉ុន្តែមុននឹងសម្លាប់ខ្លួនហ្នឹងគឺគេនឹងបានទៅបិទបន្ទប់របស់គេនឹងឡើងចិត្តតែម្ដងដើម្បីធ្វើការសម្លាប់ខ្លួនកុំឲ្យគេដឹងអីចឹងទៅណាប៉ុន្តែនៅពេលដែលចងកសម្លាប់ខ្លួនហ្នឹងស្រាប់តែមានសង្គ្រាមនុយក្លេអ៊ែរមួយធ្វើឲ្យគេហ្នឹងក៏បានរបូតពីចំណងខ្សែនឹងវិញអញ្ចឹងហើយហ្នឹងទើបធ្វើឲ្យគេនឹងបានដឹងថាឥឡូវហ្នឹងកំពុងតែមានសង្គ្រាមអីអញ្ចឹងទៅហើយក៏បដូរចិត្តគំនិតថាឈប់សម្លាប់ខ្លួនតទៅទៀតទៅគឺគាត់នឹងត្រូវរស់បន្តទៅមុខទៀតបន្ទាប់មកគេក៏បានប្រាប់ថេស៊ូបន្តទៀតថាកុំអីហ្នឹងគេស្លាប់បាត់ទៅហើយប៉ុន្តែចៃដន្យអីការបិទបង្អួចរបស់គាត់ហ្នឹងគឺជាផលប្រយោជន៍របស់គាត់សោះធ្វើឲ្យសង្គ្រាមនុយក្លេអ៊ែរហ្នឹងមិនអាចបំផ្ទុះទៅលើផ្ទះរបស់គាត់នឹងបានទេលុះដល់ស៊ីជីម៉ាហ្នឹងគេបានស្នាក់នៅក្នុងផ្ទះរបស់គេនឹងអស់ជាច្រើនថ្ងៃទៅធ្វើឲ្យគេនឹងអត់មានបាយឬក៏ទឹកញ៉ាំបន្តទៀតទេអញ្ចឹងហើយហ្នឹងគេក៏សម្រេចចិត្តថាចេញទៅក្រៅដើម្បីរកអាហារញ៉ាំប៉ុន្តែនៅពេលដែលគេនឹងចេញមកដល់ក្រៅទៅក៏បានឃើញអា
គាយ៉ាងច្រើនត្រូវបានបំផ្លាញដោយសង្គ្រាមនុយក្លេអ៊ែរទាំងអស់តែម្ដងរីឯមនុស្សដែលធ្លាប់តែឆ្មាំងឆ្មៃដាក់គាត់ខ្ពើមរអើមចំពោះគាត់នឹងគឺបានស្លាប់បាត់អស់ទៅហើយគឺនៅសល់តែគាត់ម្នាក់តែប៉ុណ្ណោះធ្វើឲ្យគេនឹងសប្បាយចិត្តខ្លាំងមែនទែនដោយសារតែគេគិតថាអ្នកដែលគួរតែស្លាប់នោះគឺមិនមែនជាគេនោះទេគឺជាមនុស្សទាំងអស់ដែលបានមើលងាយគេនោះទេដែលសមនឹងស្លាប់ហ្នឹងហើយមូលហេតុដែលស៊ីជីម៉ាក៏ចង់បំផ្ទុះគ្រាប់បែកនៅក្នុងប្រទេសកូរ៉េមួយហ្នឹងគឺដោយសារតែរឿងទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាទើបធ្វើឲ្យគាត់ខឹងសម្បាជាមួយនឹងមនុស្សគ្រប់គ្នាអញ្ចឹងទៅទើបគាត់ចង់បំផ្លាញពិភពលោកមួយហ្នឹងតែម្ដងបន្ទាប់ពីថេស៊ូហ្នឹងបានជជែកគ្នារួចហើយហ្នឹងថេស៊ូគេក៏បានមកឆែកឯកសារមើលឬក៏មើលប្រវត្តិរបស់បុគ្គលិករបស់គេចង់ដឹងថាតើនៅក្នុងក្រុមហ៊ុនរបស់គេហ្នឹងមានចំនួនបុគ្គលិកប្រមាណអ្នកអីអញ្ចឹងទៅណាប៉ុន្តែនៅពេលដែលបានឆែកទៅលើបុគ្គលិកម្នាក់នេះដែលជាអ្នកអនាម័យហ្នឹងស្រាប់តែអត់មានប្រវត្តិរូបនៅក្នុងនឹងទេធ្វើឲ្យគេឆ្ងល់ខ្លាំងមែនទែនរួចហើយទៅធ្វើឲ្យថេស៊ូហ្នឹងគាត់បានដឹងថាអ្នកអនាម័យម្នាក់ហ្នឹងគឺជាស៊ីជីម៉ាដែលបន្លំខ្លួនចូលមកធ្វើការនៅក្នុងក្រុមហ៊ុនរបស់គេនឹងសគ្រាន់តែបានដឹងរឿងរ៉ាវទាំងអស់ហ្នឹងភ្លាមហើយហ្នឹងថេស៊ូហ្នឹងគេក៏បានរត់ទៅរកមើលអ្នកអនាម័យហ្នឹងនៅឯបន្ទប់ជាន់ក្រោមដីភ្លាមតែម្ដងប៉ុន្តែពេលចូលទៅដល់ក្នុងបន្ទប់ហ្នឹងហើយគឺអត់មានឃើញមនុស្សនៅក្នុងហ្នឹងទេនៅពេលដែលថេស៊ូហ្នឹងគាត់បានចេញពីក្នុងបន្ទប់ហ្នឹងវិញស្រាប់តែមានកូនចៅរបស់ស៊ីម៉ាយ៉ាងច្រើនបានមកឡោមព័ទ្ធគាត់ហ្នឹងជាប់តែម្ដងហើយឥឡូវនេះស៊ីជីម៉ាហ្នឹងគេក៏បានចាប់ថេស៊ូហ្នឹងយកមកនៅក្នុងព្រះវិហារនេះមួយហើយបន្ទាប់មកស៊ីជីម៉ាហ្នឹងគេក៏បាននិយាយអំពីការសាងសង់ឬក៏ការផលិតម៉ាស៊ីនឆ្លងពេលវេលាហ្នឹងគេនិយាយថាបន្ទាប់ពីមានសង្គ្រាមនុយក្លេអ៊ែរឬក៏សង្គ្រាមមីស៊ីហ្នឹងគឺអគារធំយ៉ាងច្រើនក៏ត្រូវបាក់បែកដួលរលំខ្ទេចខ្ទីអស់ថែមទាំងមនុស្សរស់នៅក្នុងជុំវិញមួយហ្នឹងក៏ត្រូវស្លាប់អស់ផងដែរប៉ុន្តែចម្លែកអីតែព្រះវិហារនឹងមួយតែប៉ុណ្ណោះគឺអត់មានបាក់បែកឬក៏រលំអីកន្លែងណាសូម្បីបន្តិចតែម្ដងអញ្ចឹងហើយទៅធ្វើឲ្យគេជឿថាព្រះហ្នឹងពិតជាមានទឹកមែនដែលថាព្រះហ្នឹងបានជួយមើលថែព្រះវិហាររបស់គេអីអញ្ចឹងទៅបន្ទាប់មកហ្នឹងគេក៏សម្រេចចិត្តថានឹងសាងសង់ឬក៏ផលិតម៉ាស៊ីនឆ្លងពេលវេលាហ្នឹងនៅក្រោមព្រះវិហារហ្នឹងតែម្ដងហ្មងទៅដើម្បីមានសុវត្ថិភាពរបស់ពួកគេការពិតទៅអ្នកទាំងអស់គ្នាអ្នកដែលផលិតម៉ាស៊ីនឆ្លងពេលវេលាហ្នឹងគឺមិនមែនជាថេស៊ូទេគឺជា ND នេះវិញទៅនេះដោយសារតែស៊ីជីម៉ាហ្នឹងគេបានបញ្ជាឲ្យ ND ហ្នឹងផលិតម៉ាស៊ីនឆ្លងពេលវេលាហ្នឹងណាមួយហ្នឹងដោយសារតែ ND ហ្នឹងគេក៏បានស្រឡាញ់ទៅលើសូជីនហើយសូជីនហ្នឹងគេក៏បានស្នើសុំឲ្យ ND ហ្នឹងផលិតម៉ាស៊ីនឆ្លងពេលវេលាដែរអញ្ចឹងហើយ ND ហ្នឹងគេក៏បានសម្រេចចិត្តថានឹងផលិតម៉ាស៊ីនឆ្លងពេលវេលាហ្នឹងតែម្ដងហ្មងទៅចំណែកសូជីននៅវិញនៅពេលដែល ND ហ្នឹងបានផលិតម៉ាស៊ីនឆ្លងពេលវេលាហ្នឹងបានរួចរាល់អស់ហើយហ្នឹងគេក៏បានបដិសេធស្នេហ៍ចំពោះ ND នឹងផងដែរដោយឲ្យចិញ្ចៀនគូស្នេហ៍របស់គេនឹងឲ្យទៅកាន់ ND វិញអីអញ្ចឹងទៅណាធ្វើឲ្យ ND ណាគេខកចិត្តជាមួយនឹងសូជីននឹងខ្លាំងមែនតែនតែបើមើលសាន់នៅណែវិញម្ដងនេះគាត់កំពុងតែតាមរកស៊ូហេរបស់យើងនឹងហើយអញ្ចឹងហើយហ្នឹងគាត់ក៏បានមកដល់ផ្ទះរបស់ស៊ូហេប៉ុន្តែគាត់មិនដឹងថាស៊ូហេនៅក្នុងហ្នឹងឬក៏មិននៅទេណាគាត់ចេះតែគោះទ្វារហៅលេងទៅស្រាប់តែស៊ូហេហ្នឹងគាត់ក៏បានលើសំឡេងរបស់សាន់ហ្នឹងអញ្ចឹងហើយស៊ូហេហ្នឹងគាត់ក៏បានឃើញនៅក្នុងកាមេរ៉ាបន្ទាប់មកហ្នឹងគាត់ក៏បានប្រាប់ថាឲ្យសាន់ហ្នឹងវាយលេខថ្ងៃខែឆ្នាំកំណើតរបស់គាត់ទៅអញ្ចឹងនៅពេលហ្នឹងផ្ទះមួយហ្នឹងគឺបានបើកទ្វារហើយឥឡូវនេះសាន់ហ្នឹងគាត់ក៏បានចូលទៅដល់ខាងក្នុងផងដែរបន្ទាប់មកស៊ូហេហ្នឹងគាត់ក៏បានប្រាប់ថាឲ្យសាន់ហ្នឹងបើកអញ្ចឹងបើកចោអីអញ្ចឹងទៅណាបន្ទាប់មកសាន់ហ្នឹងគេក៏បានបើកទ្វារបានសម្រាប់ពិតមែនគ្រាន់តែពួកគេហ្នឹងបានជួបគ្នាភ្លាមហ្មងអញ្ចឹងហើយសាន់ហ្នឹងគេក៏បានបបួលស៊ូហេហ្នឹងចាក់ចេញពីកន្លែងហ្នឹងភ្លាមតែម្ដងនៅពេលដែលពួកគេហ្នឹងបានធ្វើដំណើរទៅតាមផ្លូវអញ្ចឹងហើយនឹងក្រុមប៉ូលីសត្រួតពិនិត្យជនអន្តោប្រវេសន៍ហ្នឹងគេក៏បានដឹងថាឥឡូវហ្នឹងសាន់គឺបានរកឃើញស៊ូហេហើយគេហ្នឹងក៏បានចាត់ការឲ្យកូនចៅរបស់គេហ្នឹងតាមឃ្លាំមើលពួកគេទាំងពីរនាក់ហ្នឹងប៉ុន្តែចៃដន្យអីអ្នកដែលទទួលបានសារពីក្រុមប៉ូលីសជនអន្តោប្រវេសន៍ហ្នឹងគឺជាហេយ៉ននេះឯងរួចហើយហ្នឹងគេក៏បានចេញដំណើរទៅតាមស៊ូហេហ្នឹងភ្លាមតែម្ដងកំឡុងពេលដែលសាន់ជាមួយនឹងស៊ូហេគាត់ធ្វើដំណើរនៅតាមផ្លូវហ្នឹងស៊ូហេហ្នឹងគាត់ក៏បានប្រាប់ថាឲ្យសាន់ហ្នឹងជូនគាត់ដើម្បីទៅរកថេស៊ូប៉ុន្តែសាន់ហ្នឹងគាត់បដិសេធគាត់ប្រាប់ថាគាត់មិនជូនឲ្យទៅជួបជាមួយនឹងថេស៊ូទេគឺគេហ្នឹងបានបើកឡានសម្ដៅទៅរកពលានយន្តហោះហ្នឹងតែម្ដងអញ្ចឹងហើយហ្នឹងធ្វើឲ្យស៊ូហេគាត់ឆ្ងល់ខ្លាំងមែនតើថាតើសាន់ហ្នឹងកំពុងតែបើកទៅណាបន្ទាប់មក
សាន់ហ្នឹងគាត់ក៏បានបបួលស៊ូហេហ្នឹងថាទៅនៅបរទេសជាមួយនឹងគ្រួសាររបស់គាត់នៅឯបរទេសហ្មងទៅកុំនៅនឹងទៀតអីណាមួយហ្នឹងសាន់គាត់បានឮពីស៊ីជីម៉ាប្រាប់ថានៅពេលដែលស៊ូហេនៅក្នុងប្រទេសមួយហ្នឹងអញ្ចឹងនៅពេលនោះស៊ូហេហ្នឹងច្បាស់ជាស្លាប់ជាមិនខានអញ្ចឹងហើយហ្នឹងគាត់ក៏សម្រេចចិត្តថានឹងនាំស៊ូហេហ្នឹងចាក់ចេញពីប្រទេសមួយហ្នឹងតែម្ដងប៉ុន្តែស៊ូហេហ្នឹងគាត់មិនព្រមចាក់ចេញពីប្រទេសមួយហ្នឹងជាមួយនឹងសាន់ទេដោយគាត់បានប្រាប់ថាបើសិនជាគាត់ចាក់ចេញពីប្រទេសមួយហ្នឹងអញ្ចឹងនៅពេលនោះនៅក្នុងប្រទេសមួយហ្នឹងច្បាស់ជាមានសង្គ្រាមជាមិនខានទេគាត់ឲ្យសាន់គិតទៅមើលបើសិនជាគាត់ចាក់ចេញពីប្រទេសមួយហ្នឹងដើម្បីរស់តែម្នាក់ឯងសួរថាមានក្តីសោកអត់នៅពេលដែលមនុស្សជុំវិញនៅក្បែរខ្លួនហ្នឹងគឺស្លាប់បាត់អស់ទៅហើយហ្នឹងសួរថារីករាយកើតអត់អញ្ចឹងហើយគាត់មិនអាចរស់តែម្នាក់ឯងដោយគ្មានមនុស្សនៅជុំវិញខ្លួនគាត់បានទេគាត់ត្រូវតែត្រឡប់ទៅវិញដើម្បីបញ្ឈប់សង្គ្រាមមួយហ្នឹងគាត់ប្រាប់ឲ្យសាន់ណាជឿជាក់ទៅលើគាត់ទៅគាត់ឲ្យប្រកាសជាអាចបញ្ឈប់សង្គ្រាមមួយនឹងបាននិយាយរួចហើយហ្នឹងគាត់ក៏បានចុះពីលើឡានហ្នឹងដើម្បីដើរសម្ដៅទៅរកថេស៊ូនឹងតែម្ដងកំឡុងពេលហ្នឹងផងដែរសាន់ហ្នឹងគាត់ក៏បានទៅតាមស៊ូហេគាត់បានប្រាប់ថាតើស៊ូហេនោះចង់ញ៉ាំអីគេចាំគាត់នោះជូនទៅញ៉ាំនៅហាងណាថ្លៃថ្លៃឬក៏ស៊ូហេនោះចង់ទៅដើរលេងនៅកន្លែងណាចាំគាត់ជូនស៊ូហេទៅដើរលេងតែម្ដងហើយកំពុងតែជជែកគ្នាសោកហ្នឹងស្រាប់តែមានគេនោះបាញ់ស៊ូហេរបស់យើងនឹងឯងប៉ុន្តែត្រូវបានសាន់ហ្នឹងគាត់ក៏បានទៅរងគ្រាប់កំភ្លើងហ្នឹងជំនួសស៊ូហេតែម្ដងធ្វើឲ្យសាន់ហ្នឹងគេក៏បានដេកស្លាប់នៅនឹងកន្លែងហ្នឹងតែម្ដងហើយអ្នកដែលបានបាញ់ទៅលើសាន់ហ្នឹងគឺជាហ៊ីយ៉នហ្នឹងណាការពិតទៅគឺគេបំរុងថាបាញ់ទៅលើស៊ូហេប៉ុន្តែស្រាប់តែសាន់ហ្នឹងគេបានទៅរងជំនួសស៊ូហេរបស់យើងនឹងឯងអញ្ចឹងហើយធ្វើឲ្យស៊ូហេគេខឹងខ្លាំងមែនទែនក៏បានស្ទុះហក់ទៅវាយជាមួយនឹងហ៊ីយ៉នហ្នឹងតែម្ដងបន្ទាប់ពីពួកគេនឹងបានវាយបតែបន្ទាប់គ្នារួចហើយនឹងយ៉នជីនឹងគេក៏បានប្រាប់ឲ្យស៊ូហេនឹងបាញ់សម្លាប់គេតែម្ដងហ្មងទៅប៉ុន្តែស៊ូហេនឹងគឺគាត់មិនបានបាញ់សម្លាប់ទៅលើយ៉នជីនឹងទេហើយគេក៏បានណែនាំប្រាប់ថាការពិតទៅគឺគេនឹងមិនបានសម្លាប់អ្នកម៉ាក់របស់គេនោះទេនិយាយរួចហើយនឹងស៊ូហេនឹងគេក៏បានដើរសម្ដៅទៅរកស៊ីជីម៉ានឹងតែម្ដងចំណែកយ៉នជីនៅនៅវិញគេក៏បានមកជួបជាមួយនឹងលោកពូពេវេតាម្នាក់នឹងដែរគេក៏បានសួរថាតើនរណាគេគឺជាអ្នកសម្លាប់អ្នកម៉ាក់របស់គេអញ្ចឹងហើយលោកពូម្នាក់ហ្នឹងគេក៏បានសារភាពថាគាត់ហ្នឹងឯងគឺជាអ្នកសម្លាប់អ្នកម៉ាក់របស់យ៉នជីហ្នឹងមិនត្រឹមតែប៉ុណ្្នឹងទេគេក៏បានសម្លាប់ទៅលើយ៉នជីហ្នឹងដែលជាមនុស្សមកពីអនាគតកាលផងដែរបន្ទាប់មកគេក៏បានទម្លាក់កំហុសទៅលើស៊ូហេគេប្រាប់ថាស៊ូហេគឺជាអ្នកសម្លាប់អ្នកម៉ាក់របស់យ៉នជីហ្នឹងដើម្បីធ្វើឲ្យយ៉នជីហ្នឹងបានចូលរួមសហការធ្វើការជាមួយគេនឹងឯងហើយមូលហេតុដែលលោកពូពេវេតាហ្នឹងគាត់បានកុហកទៅលើយ៉នជីហ្នឹងគឺដោយសារតែស៊ីជីម៉ាហ្នឹងគឺជាអ្នកបញ្ជាលោកពូពេវេតាហ្នឹងបន្ទាប់មកលោកពូម្នាក់ហ្នឹងគេក៏បានឲ្យយ៉នជីហ្នឹងសម្លាប់គាត់តែម្ដងហ្មងទៅប៉ុន្តែយ៉នជីហ្នឹងគឺគាត់មិនបាញ់សម្លាប់ទៅលើលោកពូម្នាក់ហ្នឹងទេអញ្ចឹងហើយកំឡុងពេលហ្នឹងស្រាប់តែលោកពូម្នាក់ហ្នឹងគាត់ក៏បានយកកំភ្លើងហ្នឹងមកបាញ់ភ្ជង់ទៅលើខ្លួនឯងហ្នឹងតែម្ដងប៉ុន្តែត្រូវបានយ៉នជីហ្នឹងគេខាត់គាត់ទាន់ពេលវេលាសិទ្ធិមួយហ្នឹងគេក៏បានកាត់ចូលម្ដងនៅក្នុងអនាគតកាលនៅក្នុងឆ្នាំ2035នៅនេះវិញម្ដងនេះស៊ូហេជាមួយនឹងលោកប៉ារបស់គេហ្នឹងក៏បានមកដល់កន្លែងផលិតម៉ាស៊ីនឆ្លងពេលវេលាហ្នឹងហើយអញ្ចឹងហើយពួកគេទាំងពីរហ្នឹងក៏ត្រូវបានទាហានរបស់ស៊ីជីម៉ាហ្នឹងឡោមព័ទ្ធគេហ្នឹងជាប់ផងដែរនៅពេលដែលស៊ីជីម៉ាហ្នឹងគាត់បានដឹងថាស៊ូហេមកហ្នឹងគឺដើម្បីមកឆ្លងពេលវេលាហ្នឹងគេក៏យកព្រមថាឲ្យស៊ូហេហ្នឹងឆ្លងម៉ាស៊ីនឆ្លងពេលវេលារបស់គេផងដែរប៉ុន្តែគេអនុញ្ញាតឲ្យស៊ូហេទៅតែម្នាក់ឯងតែប៉ុណ្ណោះបន្ទាប់មកស៊ីជីម៉ាហ្នឹងគេក៏បានផ្ដាំទៅកាន់ស៊ូហេប្រាប់ថានៅថ្ងៃចុងក្រោយហ្នឹងគឺឲ្យស៊ូហេហ្នឹងមកជួបគេនៅឯក្នុងព្រះវិហារនេះស៊ូហេហ្នឹងគេក៏បានបញ្ជូនគាត់មកដល់ក្នុងម៉ាស៊ីនឆ្លងពេលវេលាអ្នកទាំងអស់គ្នារួចហើយហ្នឹងគេក៏បានបញ្ជូនគាត់ហ្នឹងទៅក្នុងបច្ចុប្បន្នហ្នឹងតែម្ដងហើយយើងក៏លើកមើលថេស៊ូជាមួយនឹងស៊ីជីម៉ានៅក្នុងបច្ចុប្បន្ននៅនេះវិញម្ដងនេះឥឡូវហ្នឹងស៊ីជីម៉ាហ្នឹងគេក៏បានបញ្ជាឲ្យថេស៊ូហ្នឹងសរសេរកូដឲ្យគេមួយនៅពេលដែលថេស៊ូហ្នឹងបានមើលនៅក្នុងកុំព្យូទ័រហ្នឹងទៅគេក៏បានដឹងថាស៊ីជីម៉ាហ្នឹងបានឲ្យគេហ្នឹងសរសេរកូដដើម្បីបំផ្ទុះគ្រាប់បែកនុយក្លេអ៊ែរហើយភ្លាមហ្នឹងសត្វថេស៊ូហ្នឹងគេក៏បានបដិសេធតែម្ដងដាច់ខាតគឺគេមិនសរសេរកូដឲ្យស៊ីជីម៉ាហ្នឹងទេហើយភ្លាមហ្នឹងស៊ីជីម៉ាហ្នឹងគេក៏បានគំរាមទៅកាន់ថេស៊ូគេប្រាប់ថាបើសិនជាថេស៊ូហ្នឹងមិនសរសេរកូដឲ្យគេនោះទេនៅពេលដែលស៊ូហេហ្នឹងបានមកដល់ក្នុងព្រះវិហារមួយហ្នឹងគេនឹងបាញ់សម្លាប់ទៅលើស៊ូហេហ្នឹងតែម្ដងប៉ុន្តែថេស៊ូគេមិនជឿឡើយគឺគេមិនជឿថាស៊ូហេហ្នឹងបានមកដល់កន្លែងហ្នឹងទេដោយសារតែគាត់ហ្នឹងបានឃុំស៊ូហេទុកនៅកន្លែងផ្ទះនោះមួយបន្ទាប់មកស៊ីជីម៉ាហ្នឹងគេក៏បានប្រាប់ថាឥឡូវហ្នឹងសាន់គឺបានស្លាប់បាត់ទៅហើយអញ្ចឹងហើយស៊ូហេហ្នឹងច្បាស់ជាមករកគាត់នៅក្នុងព្រះវិហារមួយហ្នឹងដើម្បីសងសឹកឲ្យសាន់កំឡុងពេលហ្នឹងកូនចៅរបស់គេហ្នឹងក៏បានមកប្រាប់ថាឥឡូវហ្នឹងស៊ូហេគឺបានចិត្តមកដល់កន្លែងគេហើយ
มันบานประมาณพ้องสับแต่สู้ให้นังเก้กับบันมีประหารแต่เลยก้นใจหรือบซีจิมานังทั่วไอปูเกนังสลับเนื้อนังกระไหลออแต่มาดองให้เพลียมน้องซีจิมานังเก้กับบันโยเทซูน้องทั่วเยี่ยจนัดขมังเก้กับบันดังท้าสู้ให้นังคือบันเพลียขนอนลงสไนแต่เลยเทซูไว้รุ่ยให้นังเก้กับบันในยัยเล็บค่ายหรือก้อนในยัยจมอแต่กันสู้ให้จะลางไงจังตั้งแต่เราโฮโตแต่ดอกก้นใจดอกบอกเก้นังกับบันโจมาดอแต่มาดองเนื้อกระไหลนี่พองได้นังเก้กับบันกัดโจมาดอลูกปูมันเนี่ยดีไปมาดองเนี่ยให้เด็กขนมทั้งไงนังคือรูกวดในขนมปัจจุบันนังบานทั่วบ้าเวียดอมแต่เลยปรปนดอกบอกกวดจังให้นังก็สำหรับจัดทาเมานังคือดอกใบสำหรับรูกวดในขนมปัจจุบันนังเองจังให้ถักบานบิงนังก็บานมาควดทำมันอ้อยลูกปูเนี่ยนังเตอสำหรับคลุนกวดในขนมปัจจุบันนังเตะปนใต้ลูกปูเนี่ยนังคือกวดมันจะสำได้ดอกบินเตะให้นังก็บานได้งานบินนังชับตลับตัวเวงเตอบ่าวมันจังเตะกวดนังสำหรับบินนังมองใจรุ่ยให้นังก็บานดาวสำได้ตลอดประตูระบบกวาดนังเองได้ในขนมปัจจุบันนังให้กำลังเป็นน้องกอบบินนังเก้กับบ้านมาคอเตี้ยได้เนี่ยต่างออกเนี่ยคือเก้มันไอหลบพุ่มเนี่ยทั้งเต้สำหรับรถกวาดในขนมปัจจุบันนังเต้โอ้ยหายบินนังเก้กับบ้านปรับทาเก้นังเก้จีโกนใส่ระบบหลบพุ่มเนี่ยนั่งจังให้นังเก้กับบ้านไอหรือคัดชั่วโมงระบบเก้แต่การหลบพุ่มนังเมื่อจังเลยไปได้หลบพุ่มเนี่ยนั่งกดบ้านเมื่อเต้กับบ้านดังท่าบินนังเมียนชั่วโมงโดยจีโกนใส่ระบบกวนจังรุ่ยให้นังกดกับสู้ท่าบ้านเซนจีบินนั่งคือจีโกนใส่ระบบกวาดจะให้ได้บ้านที่มันปรับกดเลยกดดังจังจนไหนบินนั่งเก้ก็ปรับตัวเวงท่าคือได้ซาแต่เก้นั่งออฟลูกป้าระบบเก้ได้บ้านปรับเปิดห้องซาแต่เลยกลัวซาอีกจังเตอบ้านจีเก้นั่งมันปรับเอาหลบปูแม่นั่งบ้านดังถ้าเก้นั่งคือจีโกนใส่ระบบกวาดนั่งรุ่ยให้นั่งก็กับบ้านลวดเมื่อประประบบกวาดในขนมปัจจุบันน้องพองได้เป็นน้องประประบบกวาดนั่งกับบ้านแผลไปกวาดถ้าสำหรับกดเจ้าแต่ดองหลวงเตอก็มันจองรู้ในชิมวยนั่งหลบปูแม่นั่งแต่งอำเภอห้องซาจังได้ให้กำลังเป็นน้องซาแต่โกนใส่ระบบกวาดนั่งกับบ้านใจมาขวัญจังให้ปปนดอกบอกว่านั่งกบ้านนอมกอนดอกบอกว่านั่งโจตะขนมเหมือนตกบัตเตอร์จำนายลูกปูเนยขนมอนาคตการเนยในไว้เนยไปได้บ้านดังท่าเนยขนมปัจจุบันนั่งกวาดเหมือนบ้านสำหรับปปนดอกบอกว่านั่งงอจังให้นั่งกับบ้านสัญญาชิมวยนั่งกอนใจดอกบอกว่าถ้าจับไปเป็นนั่งโตเตอร์คือกวาดแรงมอรำค้างครัวซาดอกบอกว่าเนยขนมปัจจุบันนั่งเตี้ยไรไอ้เรื่องนี้แกกับบ้านกัดโจมดอสู้เฮเนยไหนเป็นดองเนี่ยก็กับบ้านแผลเทสู้ท่าแล้วนั่งสั้นคือบ้านสลักบัตเตอร์ฮาวให้เจ้าให้เอ้ยบ้านจีเทสู้นั่งคมกวาดเอาในขนมเตี้ยแต่มันเนี่ยเองจังจนไหนเทซูนึกแกกับบานปรับท่ามูลให้ได้แกทั่วแบบนั้นคือได้ซาแต่แกเนื้อเมียนแหกพอบนตัวมาซีจะมานั่งแกกับบานปรับท่าปุกแกตั้งปีนั้นคือมันไอทั่วไอภายในการระบบปุกแกเนื้อบานจกใจนุเต้คือภายในการระบบปุกแกนั่นคือตระหลี่เอาให้บนตัวมาสูเฮนั่งกับบานแผลท่าการเปิดเตอร์เนื้อทั้งงานนะกดนั่งเนื้อไปได้กดบานซีอารมณ์ดิบแกจมูกนั่งเทซูให้กำลังเป็นน้องซีจะมานั่งแกบานแบบบันแกนั่งอ๋อบนใต้เอาไว้กรบย่างเบี้ยกรอนแต่จีการใส่ข้อระบบกอดแต่ปนนอนในขนมอนาคตนั่งคือซีจิมามันไอสำหรับเกบานนุเต้จนไหนซีจิมานั่งเกกับบานจอเลทอปมวยเอาเทซูนั่งใส่โก้ดำใบบอมตัวกรอบไปนุ้ยเคลียร์นั่งแต่มาดองให้บัดสนหยุดเทซูไปดัดใส่ตัวนั่งสนาระบบเก้นั่งบังสำหรับตัวเหลือสู้ให้นั่งแต่มาดองบนต่อมาเทซูนั่งเกกับบานแผลท่ากับปเตอร์ในขนมทั้งไงอนาคตนั่งคือกรบย่างหนึ่งตระบานผลักโดคือโดยซาแต่เกนั่งบานเต็งเปไปเลี้ยแคลแคลจังหายนั่งเก้กับบ้านเอาซีจิมานะเมื่อมาเรียนไกลระบบเก้คือถ้าเรียนไกลระบบเก้นั่งกับบ้านตรวจดองมันติ๊กเองจังตั้งนะให้เพลียมน้องเทซูนั่งกับบ้านสู้ถ้าตาซีจิมานั่งจ้องดังฐานะก็นะบ้านผลักโดยอย่างใบออดให้บ้านสันจะจ้องดังปัดแม้มไอ้ก็นั่งรอปีมวยดอแถมเตอเนื้อเป็นน้องหนึ่งบ้านเคยฐานะก็หนึ่งตรบ้านผลักโดยกำลังเป็นน้องสลับตะเมียนเก้นั่งคอมากันซีจิมาหนึ่งปนใต้มันดังท่าจีนนะคอมากอดนุเต้รุ่ยหาวนั่งเก้กับบ้านโยกับเพลิงเติบจงหรือก่อเรียบปมร้องท่าบังตะเหลือสู้ให้ปนใต้เทซูเก้กับบานปรับท่าซีจิมานั่งคือมันไอบังตะเหลือสู้ให้บ้านนุเต้จำไหนซีจิมานั่งคือเก้มันเจอลายได้ซาแต่นะกุตการนั่งเก้บ้านบังสู้ให้เลยขนมเปรี้ยวเฮียมวยนั่งจังเมื่อไปได้เก้นั่งเรียบบังตะเหลือสู้ให้ซาแต่เรียนไกลเดบอกเก้นั่งกบบ้านระเลียมาดองมันติจังแต่มาดองเฉลี่ยตะแกเป็นนั่งพองได้สู้ให้นั่งก็กับบ้านตะดันดังกำเพลิงชิมวยนั่งซีจิมานั่งปตบมาซีจิมานั่งกับบ้านไอคอนใจเดบอกเก้นั่งบังตะเหลือสู้ให้แต่ให้ใจดอนไอซาตะโกนใจเดบอกเก้นั่งกับบ้านระเลียบัดปี้กระไหลนั่งเพลียมแต่มาดองปตบมานั่งสู้ให้กับบ้านเอาเทสู้นั่งบังกำเพลิงไอเก้เมาดับใบยอดบังซีจิมานั่งป
ប៉ុន្តែត្រូវបានស៊ីជាម៉ាណោះវាយធ្វើឲ្យស៊ូហេនោះសន្លប់នៅនឹងកន្លែងហ្នឹងតែម្ដងបន្ទាប់មកគេក៏បានវាយទៅលើថេស៊ូធ្វើឲ្យថេស៊ូហ្នឹងក៏សន្លប់នៅនឹងកន្លែងហ្នឹងផងដែរអញ្ចឹងកំឡុងពេលនោះស៊ីជាម៉ាហ្នឹងគេក៏បានស្ទុះទៅច្បាច់ករបស់ស៊ូហេថាបំរុងនឹងសម្រាប់ស៊ូហេហ្នឹងប៉ុន្តែត្រូវបានមានគេហ្នឹងបាញ់វាយប្រហារទៅលើស៊ីជាម៉ាហ្នឹងធ្វើឲ្យគេហ្នឹងក៏បានសន្លប់នៅនឹងកន្លែងហ្នឹងហ្មងនៅពេលដែលគេហ្នឹងបានភ្ញាក់ឡើងវិញអញ្ចឹងហើយហ្នឹងគេក៏បានជជែកគ្នាជាមួយនឹងថេស៊ូគេថាគេស្អប់ថេស៊ូខ្លាំងណាស់ហើយថែមទាំងស្អប់មនុស្សនៅក្នុងពិភពលោកហ្នឹងផងដែរបន្ទាប់មកហ្នឹងស្រាប់តែមានគេហ្នឹងក៏បានបាញ់សម្លាប់ទៅលើស៊ីជីម៉ាហ្នឹងបង្ហើយតែម្ដងធ្វើឲ្យគេស្លាប់នៅនឹងកន្លែងហ្នឹងភ្លាមហ្មងចំណែកស៊ូហេវិញគឺគាត់ឆ្ងល់ខ្លាំងមែនតើថាតើអ្នកណាគេជាអ្នកបាញ់សម្លាប់ទៅលើស៊ីជីម៉ាហ្នឹងដើម្បីជួយពួកគេហ្នឹងនៅកន្លែងហ្នឹងផងដែរហ្នឹងគឺជាអនាគតការអ្នកទាំងអស់គ្នាដែលថាពួកគេទាំងពីរនាក់ហ្នឹងបានស្លៀកសម្លៀកបំពាក់រៀបការជាមួយគ្នាប៉ុន្តែបែរជាអនាគតហ្នឹងផ្លាស់ប្ដូរទើបបានជាពួកគេហ្នឹងស្លៀកសម្លៀកបំពាក់បែបហ្នឹងអីចឹងទៅហើយមូលហេតុដែលអនាគតត្រូវបានផ្លាស់ប្ដូរហ្នឹងគឺដោយសារតែពួកគេទាំងពីរនាក់ហ្នឹងក៏បានមកដល់កន្លែងផលិតម៉ាស៊ីនឆ្លងពេលវេលានេះមួយនេះពួកគេទាំងពីរនាក់ហ្នឹងមកហ្នឹងគឺមកដើម្បីផ្លាស់ប្ដូរអនាគតការអ្នកទាំងអស់គ្នាអញ្ចឹងហើយទើបបានជាពួកគេនៅក្នុងព្រះវិហារហ្នឹងមិនមានការស្លៀកពាក់សម្លៀកបំពាក់រៀបការហ្នឹងឯងហ្នឹងកំឡុងពេលហ្នឹងស្ទើរតែពួកគេហ្នឹងក៏បានរៀងឆ្លោះទាស់តែងសម្ដីគ្នាអញ្ចឹងទៅប៉ុន្តែបែបលក្ខណៈខ្ជូតខ្ជួតដែរអញ្ចឹងហើយស្រាប់តែលោកពូម្នាក់នេះគាត់ក៏បានមកដល់ហើយគាត់នឹងក៏បានសួរថាតើពួកគេទាំងពីរនាក់កំពុងតែឆ្លោះគ្នាមែនអញ្ចឹងហើយធ្វើឲ្យគាត់ឆ្ងល់ខ្លាំងមែនទែនថានៅពេលដែលពួកគេទាំងពីរនាក់ឲ្យតែនៅក្បែរគ្នាដឹងតែឆ្លោះគ្នាហើយប៉ុន្តែនៅពេលបែកគ្នាតាមបន្តិចទេគឺដើររកគ្នាពេញនឹងតែម្ដងហើយលោកពូម្នាក់ហ្នឹងមកហ្នឹងគឺមកដើម្បីជួយពួកគេដើម្បីបញ្ជូនពួកគេទាំងពីរនាក់ហ្នឹងទៅក្នុងបច្ចុប្បន្នកាលវិញអញ្ចឹងហើយធ្វើឲ្យស៊ូហេគាត់ឆ្ងល់ខ្លាំងមែនទែនតើហេតុអីបានជានៅសក់លោកពូម្នាក់ហ្នឹងបែរជាមកជួយគេអញ្ចឹងទាំងដែលគេនឹងអត់មានអ្វីដោះដូរជាមួយនឹងលោកពូម្នាក់ហ្នឹងផងហ្នឹងមូលហេតុដែលលោកពូម្នាក់ហ្នឹងក៏ជួយពួកគេទាំងពីរនាក់ហ្នឹងដោយសារតែនៅថ្ងៃនេះថេស៊ូហ្នឹងក៏បានអោនខ្សឹបទៅប្រាប់លោកពូម្នាក់ហ្នឹងថាកូនស្រីរបស់គាត់ហ្នឹងគឺនៅក្បែរខ្លួនរបស់គាត់នឹងឯងប៉ុន្តែនាងមិនបានប្រាប់ឲ្យលោកពូម្នាក់ហ្នឹងបានដឹងទេបន្ទាប់មកថេស៊ូហ្នឹងគេក៏បានប្រាប់ថាឲ្យលោកពូម្នាក់ហ្នឹងមកក្រុមព្រះវិហារមួយហ្នឹងមកដើម្បីជួយពួកគេដោយសារតែគាត់ហ្នឹងបានប្រាប់រឿងរ៉ាវអំពីកូនស្រីរបស់គេនឹងឯងលុះដល់ពួកគេហ្នឹងបានជជែកគ្នារួចហើយហ្នឹងលោកពូម្នាក់ហ្នឹងក៏បានបញ្ជូនថេស៊ូជាមួយនឹងស៊ូហេហ្នឹងទៅកាន់ក្នុងបច្ចុប្បន្នវិញដើម្បីឲ្យពួកគេហ្នឹងទៅផ្លាស់ប្ដូរអនាគតកាលអីអញ្ចឹងទៅណាឥឡូវនេះពួកគេហ្នឹងក៏បានមកដល់ក្នុងបច្ចុប្បន្នកាលនេះវិញហើយអញ្ចឹងហើយហ្នឹងថេស៊ូហ្នឹងគេក៏បានសុំលាស៊ូហេហ្នឹងទៅបន្ទប់ទឹកមួយផ្លែតសិននៅពេលដែលគេហ្នឹងត្រឡប់មកដល់វិញអញ្ចឹងហើយហ្នឹងគេក៏បានបវរស៊ូហេហ្នឹងទៅជួបលោកប៉ាគេហ្នឹងតែម្ដងដែលថាលោកប៉ារបស់គេនៅក្នុងបច្ចុប្បន្នកាលហ្នឹងណាបន្ទាប់មកថេស៊ូហ្នឹងគាត់ក៏បានប្រាប់ទៅកាន់លោកប៉ារបស់ស៊ូហេហ្នឹងថាឲ្យលោកប៉ារបស់ស៊ូហេហ្នឹងដើរតាមចាប់ស៊ីជាម៉ាននៅក្នុងបច្ចុប្បន្នកាលហ្នឹងយកទៅមើលថែឲ្យបានល្អផងដើម្បីកុំឲ្យមានសង្គ្រាមនៅក្នុងពិភពលោកមួយហ្នឹងហើយគាត់ហ្នឹងក៏បានឲ្យលេខទូរស័ព្ទមួយខ្សែដើម្បីឲ្យលោកពូម្នាក់ហ្នឹងខលទៅកាន់លេខហ្នឹងផងដែរនៅពេលដែលជជែកគ្នារួចហើយហ្នឹងពួកគេក៏បានលាលោកពូម្នាក់ហ្នឹងត្រឡប់ទៅវិញប៉ុន្តែលោកពូម្នាក់ហ្នឹងគេក៏បានសុំឲ្យស៊ូហេហ្នឹងដើម្បីលាគ្នាជាលើកចុងក្រោយផងដែរឥឡូវនេះពួកគេទាំងពីរហ្នឹងក៏បានមកដល់កន្លែងនេះមួយដោយសារតែកំភ្លើងនេះវាធ្ងន់ខ្លាំងពេកអញ្ចឹងហើយថេស៊ូហ្នឹងគេក៏បានឲ្យសានហ្នឹងមកជួបគេនៅកន្លែងហ្នឹងផងដែរដើម្បីជូនគេទៅកន្លែងណាដែលគេចង់ទៅឯងអញ្ចឹងទៅណាប៉ុន្តែស៊ូហេហ្នឹងក៏គាត់មិនទាន់បានដឹងថាសានហ្នឹងគឺមិនទាន់ស្លាប់ទេអ្នកទាំងអស់គ្នានៅពេលដែលសានហ្នឹងចុះពីលើឡានអញ្ចឹងហើយធ្វើឲ្យស៊ូហេណាគេភ្ញាក់ផ្អើលខ្លាំងមែនតើបន្ទាប់មកសានហ្នឹងគេក៏បានបកស្រាយប្រាប់ថានៅថ្ងៃដែលថេស៊ូគេបានសុំលាស៊ូហេទៅបន្ទប់ដឹកហ្នឹងអញ្ចឹងហើយថេស៊ូហ្នឹងគេក៏បានមកជួបសានហ្នឹងនៅកន្លែងហ្នឹងនៅថ្ងៃដែលគេហ្នឹងបានទៅជួបស៊ូហេនៅក្នុងផ្ទះរបស់ស៊ូហេហ្នឹងហើយក៏បានឲ្យអាវក្រោះការពារគ្រាប់ហ្នឹងទៅកាន់ថេស៊ូមិនមែនទៅកាន់ថេស៊ូទេទៅកាន់សានហ្នឹងពាក់ដើម្បីការពារគ្រាប់អីអញ្ចឹងទៅណាហើយនៅពេលដែលគេហ្នឹងចេញពីការសម័យប្រាប់ស៊ូហេវិញធ្វើឲ្យស៊ូហេគេខឹងខ្លាំងមែនតើក៏បានវាយទៅលើសាន់ទីងទួចអីចឹងទៅបន្ទាប់មកហ្នឹងគេក៏បានសួរទៅកាន់ថេស៊ូថាតើថេស៊ូចង់លាក់រឿងអ្វីខ្លះដល់គេបន្តទៀតទៅតើមានរឿងអីខ្លះដែលថេស៊ូនឹងបានប្រាប់គេ
គេក៏បានកាត់ចូលមកដល់លោកប៉ារបស់ស៊ូហេនៅនៅវិញម្ដងនេះឥឡូវហ្នឹងគាត់ក៏បានដើរតាមរកចាប់ស៊ីស៊ីម៉ាហ្នឹងនៅក្នុងបច្ចុប្បន្នហ្នឹងនៅពេលរកចុះរកឡើងទៅគាត់ក៏បានឃើញស៊ីជីម៉ានៅក្នុងបច្ចុប្បន្នហ្នឹងក៏បានមកពួននៅកន្លែងនេះមួយអញ្ចឹងហើយហ្នឹងគាត់ក៏បានយកកៅអៅហ្នឹងទៅដណ្ដប់ឲ្យស៊ីជីម៉ាហ្នឹងតែម្ដងចំណែកស៊ូហេរួមជាមួយនឹងថេស៊ូនៅនៅវិញគេក៏បានយកកំភ្លើងមួយហ្នឹងយកមកបាញ់វាយប្រហារទៅលើស៊ីជីម៉ាដើម្បីជួយគេនៅក្នុងបច្ចុប្បន្នមួយហ្នឹងការពិតទៅអ្នកដែលបានជួយសង្គ្រោះពួកគេទាំងពីរនាក់នៅក្នុងព្រះវិហារមួយហ្នឹងគឺជាពួកគេទាំងពីរនាក់នឹងឯងដែលពួកគេនោះបានឆ្លងពេលវេលាឬក៏ទិញពេលវេលាមិនម៉ាទេអញ្ចឹងនៅកន្លែងហ្នឹងផងដែរនៅពេលដែលស៊ីជីម៉ាហ្នឹងបានស្លាប់ទៅសព្វរាងកាយរបស់ស៊ូហេហ្នឹងក៏ចាប់ផ្ដើមរលាយម្ដងបន្តិចចាក់ចេញពីពិភពលោកមួយហ្នឹងណារួចហើយពួកគេទាំងពីរហ្នឹងក៏បានអោបលាគ្នាជាលើកចុងក្រោយអីចឹងទៅប៉ុន្តែកំឡុងពេលហ្នឹងស្រាប់តែអេនឌីគេក៏បានបាញ់ទៅលើស៊ូហេហ្នឹងមកកំភ្លើងហើយគេហ្នឹងក៏បានប្រាប់ទៅកាន់ថេស៊ូថាឲ្យថេស៊ូហ្នឹងសរសេរកូដដើម្បីបំផ្លាញពិភពលោកមួយហ្នឹងតែម្ដងហើយគេក៏បានគំរាមថាបើសិនជាថេស៊ូមិនធ្វើតាមគេទេគេនឹងសម្លាប់ស៊ូហេហ្នឹងតែម្ដងហើយមូលហេតុដែលអេនឌីគេធ្វើបែបហ្នឹងគឺដោយសារតែអេនឌីហ្នឹងគេប្រចាំជាមួយនឹងថេស៊ូគេគិតថាមូលហេតុដែលសូជីនសុំបែកពីគេហ្នឹងគឺដោយសារតែសូជីនហ្នឹងបានស្រឡាញ់ថេស៊ូអញ្ចឹងហើយហ្នឹងគេក៏បានមកសងសឹកជាមួយនឹងថេស៊ូតែម្ដងហ្មងទៅកំឡុងពេលហ្នឹងថេស៊ូហ្នឹងគេក៏យកព្រមថានឹងសរសេរកូដដើម្បីបំផ្ទុះគ្រាប់បែកហ្នឹងតែម្ដងអញ្ចឹងនៅពេលដែលគាត់ហ្នឹងបានសរសេរពាក្យកតាទៅស្រាប់តែមានគ្រាប់បែកយ៉ាងច្រើនបំរុងនឹងធ្លាក់នៅក្នុងទីក្រុងហ្នឹងឯហ្នឹងប៉ុន្តែត្រូវបានស៊ូហេហ្នឹងគាត់ខាត់ថាមិនឲ្យស៊ូហេថាមិនឲ្យថេស៊ូហ្នឹងសរសេរកូដបំផ្ទុះគ្រាប់បែកហ្នឹងទេហើយភ្លាមហ្នឹងសត្វតែថេស៊ូហ្នឹងគេក៏បានស្ទុះយកកំភ្លើងហ្នឹងទៅភ្ជង់ទៅលើអេនទីប៉ុន្តែអេនទីហ្នឹងគេក៏បានភ្ជង់ទៅលើស៊ូហេផងដែរដល់ទៅពេលចឹងទៅថេស៊ូគាត់មិនដឹងថាធ្វើជាយ៉ាងម៉េចនោះទេហើយគាត់ក៏បានសម្រេចចិត្តថានឹងសម្លាប់ខ្លួនឯងនឹងតែម្ដងនៅពេលដែលថេស៊ូហ្នឹងគាត់បានស្លាប់បាត់ទៅអញ្ចឹងគ្រាប់បែកនុយក្លេអ៊ែរហ្នឹងក៏បានរលត់ពីពិភពលោកនឹងផងដែរគឺប្រទេសមួយហ្នឹងអត់មានសង្គ្រាមតទៅទៀតនោះទេរីឯក្រុមរបស់លោកពូនៅណែវិញពួកគេហ្នឹងក៏បានរលាយចាក់ចេញពីពិភពលោកមួយហ្នឹងផងដែរបន្ទាប់មកស៊ូហេហ្នឹងគាត់ក៏បានរលាយខ្លួនទៅតាមថេស៊ូហ្នឹងតែម្ដងអញ្ចឹងនៅពេលដែលពួកគេទាំងពីរហ្នឹងបានស្លាប់បាត់បង់ជីវិតអស់ទៅពួកគេទាំងពីរហ្នឹងក៏បានជួបគ្នាសាជាថ្មីនៅលើយន្តហោះនៅនេះមួយនេះរឿងហ្នឹងគឺបញ្ចប់ដោយភាពរីករាយអញ្ចឹងអ្នកទាំងអស់គ្នារីឯស៊ីជីម៉ានៅណែវិញគេក៏បានកែខ្លួនផងដែរគេហ្នឹងក៏បានចាប់ផ្ដើមរកស៊ីគូគំនូអីអញ្ចឹងទៅណាគឺគេហ្នឹងលែងចងគំនុំជាមួយនឹងមនុស្សគ្រប់គ្នាដែលនៅជុំវិញខ្លួនរបស់គេហ្នឹងហើយដោយសារតែលោកប៉ារបស់ស៊ូហេហ្នឹងបានធ្វើអំពើល្អជាមួយគេហ្នឹងឥឡូវហ្នឹងសាច់រឿងវិញហ្នឹងគឺចប់បរិបូរណ៍ត្រឹមហ្នឹងឯណាជាចុងក្រោយហ្នឹងadmin សំណូមពរអ្នកទាំងអស់គ្នាកុំភ្លេច subscribe like និងរូបកណ្ដឹងដល់ channel ថ្មីរបស់ admin ម្នាក់មួយផងណាអរគុណបាយបាយ